សួស្តីអ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំចង់បង្ហាញអំពី Excel មួយចំនួនខ្លះខ្លះងាយងាយស្រួលដល់អ្នកទាំងអស់គ្នាក្រំនៅពេលដែលអ្នកទាំងអស់គ្នាយើងអ្នកខ្លះគាត់ទើបតែនឹងរៀន Excel មុនដំបូងគាត់អត់ទាន់ដឹងអញ្ចឹងឥឡូវយើងចង់ដឹងថាតើរោយើងមានទាំងអស់ចំនួនប៉ុន្មានហើយយើងត្រូវធ្វើយ៉ាងម៉េចបើសិនជាយើងចុច Scroll Key មកអញ្ចឹងយើងអង្គុយរាប់មក46 47 48អញ្ចឹងមកវាហាក់បីដូចជា U ឬមួយក៏យើងរាប់កឡុំយើងរាប់ប្រហែល A B C D D E F អញ្ចឹងទៅវាហាក់បីដូចជា U អញ្ចឹងយើងងាយស្រួលក្នុងការធ្វើយើងគ្រាន់តែដាក់ Cursor យើងត្រង់ចំណុចចាប់ដើមបន្ទាប់មកទៀតយើងគ្រាន់តែដាក់ចុចលើ control បូកជាមួយនឹង scroll key ចុះមកក្រោមយើងនឹងឃើញចំនួន row ទាំងអស់មានចំនួន108,48,576 row បាទអញ្ចឹង10^48,576 row នេះគឺជាចំនួន row ទាំងអស់ដែលមាននៅក្នុង Excel ហ្នឹងហើយយើងគ្រាន់តែចុចcontrol បូកជាមួយនឹង scroll key ឡើងទៅវិញវានឹងដល់នៅចំណុចចាប់ដើមអញ្ចឹងcolumn ក៏ដូចគ្នាបើសិនជាអ្នកទាំងអស់គ្នារាប់ A B C D E F G H I អញ្ចឹងនៅពេលអញ្ចឹងយើងអង្គុយរាប់ក៏យើងចំណាយពេលយ៉ាងតិចបំផុត1ម៉ោងទៅ1ម៉ោងកន្លះដែរសម្រាប់តែយើងរាប់ហើយប៉ុន្តែវិធីងាយៗសម្រាប់តែយើងចង់ដឹងថាតើយើងមាន column ទាំងអស់ចំនួនប៉ុន្មានអញ្ចឹងយើងគ្រាន់តែចុចទៅលើ fileហើយបន្តមកទៀតយើងយកពាក្យ option ហើយយកបន្តមកទៀតយើងយកពាក្យតែ formula បន្តមកទៀតយើងយក tick ត្រង់ប្រឡោះត្រង់នេះពាក្យថា O1 C1 reference style បន្តមកទៀតវានឹងសូឲ្យយើងឃើញថាលេខ1លេខ2លេខ3លេខ4បន្តមកអ្នកទាំងអស់គ្នាគ្រាន់តែចុច control បូកជាមួយនឹង scroll key វានឹងឃើញ16,384 column បាទនេះគឺជា column ទាំងអស់ដែលមាននៅក្នុង Excel 2016ហើយយើងចង់ដាក់ ABC មកវិញយើងគ្រាន់តែចុច file ហើយបន្តមកទៀតយើងចុច option ហើយបន្តមកទៀតយើងចុច formula ហើយ formula ទៀតហើយយើងដោះ tick ត្រង់ប្រឡោះហ្នឹងយើង okay អ្វីគឺដូចតាមទាំងអស់បាទអញ្ចឹងនៅក្នុងប្រឡោះត្រង់នេះដែលអ្នកទាំងអស់ឃើញគ្នាឃើញសតខាត់នៃរូបមន្តអក្សរខាត់នៃការដែលយើងចុចដូចថាអានេះយើងតម្រឹមអក្សរទៅ A មកតាម A B C D អញ្ចឹងមកអានេះ save A អញ្ចឹងទៅអានេះ undo អញ្ចឹងមកយើងចង់ឲ្យវាមកខាងលើនេះវិញអញ្ចឹងងាយងាយទេយើងគ្រាន់តែចុចខាងក្រោមចុចសញ្ញាព្រួយនឹងមកហើយបន្តមកទៀតយើងយកពាក្យថាសូនេះបាទអញ្ចឹងវានឹងបង្ហាញរូបភាពទាំងអស់ហ្នឹងនៅខាងលើហើយបាទហើយបន្តមកទៀតបើសិនជាលោកអ្នកចង់ឲ្យវាមកក្រោមវិញលោកអ្នកគ្រាន់តែចុចអញ្ចឹងមកបាទវានឹងមកមកក្រោមវិញដាក់អូតូតែម្ដងហើយនៅក្នុងចំណុច formula bar នេះហើយនឹងទៅលើ sheet នេះមួយនេះមួយដែលជាទីតាំងប្រសពទៅដោយ row ហើយនឹង column ដែលគេឲ្យឈ្មោះថា sheet ហ្នឹងក៏មានអ្នកខ្លះក៏គាត់អាចលាក់បានហើយអញ្ចឹងនៅពេលដែលគ្នាយើងបើកមើលទៅអត់មានឃើញ column អត់មានឃើញ row អត់មានឃើញបន្ទាត់អត់មានឃើញ sheet អីចឹងហើយអត់ឃើញ formula អញ្ចឹងក៏យើងអត់ដឹងថាទៅកន្លែងទៅរកនៅកន្លែងណាអញ្ចឹងវិធីងាយៗទេយើងគ្រាន់តែចុចពាក្យថា view បាទ view ហើយលោកអ្នកគ្រាន់តែមើលពាក្យថា formula បាទអញ្ចឹងឃើញនៅពេលដែលយើងខ្ញុំដោះថិចត្រឹងកន្លែងហ្នឹង formula បាទគឺវានឹងទៅបាត់ហើយហើយដល់ពេលដែល heading នេះនៅពេលដែលខ្ញុំដោះនៃ A B C D 1 2 3នេះគឺនៅពេលដែល heading នឹងខ្ញុំដោះទៅគឺវានឹងបាត់អស់ហើយយើងចង់ឲ្យវាមកវិញវាមកវិញឥឡូវឧទាហរណ៍ថាខ្ញុំដោះ formula bar ហើយខ្ញុំដោះ heading ហើយខ្ញុំបោះ grid line អញ្ចឹងវានឹងបាត់ទាំងអស់តែម្ដងទៅទេឡតបាទអញ្ចឹងវាធ្វើឲ្យយើងថា Excel error ឬមួយក៏មិនរកស៊ីឬអីបើតាការពិតដោយសារតែមកពីយើងដោះនៅក្នុងចំណុចត្រង់កន្លែងនឹងឯងអញ្ចឹងគ្រឿងដាក់ໄວ້យើងគ្រាន់ចូល view ហើយយើងចូល tick អាហ្នឹងវិញមកបាទអ្វីគឺមានឡើងដូចដើមទាំងអស់ឥឡូវពេលអ្នកខ្លះគាត់ត្រង់កន្លែងទាំងអស់នេះបាទទាំងអស់នេះពេលខ្លះវាឡើងពេលខ្លះវាចុះបាទអញ្ចឹងទី1អ្នកទាំងអស់គ្នាអាចចុចនៅត្រង់នេះក៏បានចូលពាក្យថា contact
nè máu vía nặng bạc và chân đầu tiên là dùng chọn rồi mới mua rồi mới Excel lần mà quấn chân ở đang chọn cái lại nhà đi chân dùng rồi chọn home chơi home hay dùng vài ní biết tự mình chân chỉ còn là chọn từ lơ ti tang trong trong ní rồi hỏi dùng chọn home đi vinh máu và ban ti tang ní dùng đọc thích trong đi vinh và đọc thích trong năng vinh vía năng bệnh chân rụp riêng năng đối đào hay mùi tiết nhỉ dân mơ là khơ trăng chụp lại trăng lại đi là dân cụ tại trong trạm mới đó anh ấy rụp hiệp này cứ việc rô tàu rô máu vì ở bên khơi ấy tầng ốc nó lừa nắng việc bằng hàng ở trong tại Excel tế bà thấy bà xin dân cho chăm lại đi chắc nó phê là dân cho chăm lại chết ban vị trình một nghìn thì mua tam là dân cho nắng mà vị trình ai bàn tay và sân chỉ dừng ở bàn cho tế cứ viên năng mình sâu ở dương tê chắc nó không chụm nội cầu ní cứ viên tay cho sâu ở dương trình lịch và chắc chụm nội tầng ốc ní chụm nội tụi tôi đang ai hai và sân chỉ dừng ở chế cái thôi ở dương nắng vị trí của bà đây bị bùa thà nó về đây thì tới việc mặt à nắng bật chế dừng rồi dừng ấy rồi mình khơi chân việc của bạn chân cứ chi chậm nói tối muối chân bọn phôn tầng ốc năng phôn phôn tầng ốc của ta năng chạm vía hay cọt ra việc tốt hay chậm này khang đi zoom và zoom Excel dừng chân zoom về thống dừng con chạy zoom chân và hay chạy nhà đó cứ việc năng zoom về mọi tội vĩnh và chân lại zoom đi có cái ảnh lẹ ba này chân dừng con lại cho và à lâu rụp môn bắt đầu tiết cứ nhóm năng ở bằng hai chung ở lớp tục xây bắt đầu tiết và à lâu nấu bình dưỡng chạy tập bình dưỡng